ស្របពេលដែលអត្រាឆ្លងជំងឺ COVID-19 នៅក្នុងរយៈពេល2ទៅ3សប្តាហ៍ចុងក្រោយនេះមានការថយចុះគួរឲ្យកត់សម្គាល់អាជ្ញាធររាជធានីភ្នំពេញបានត្រៀមបើកគ្រឹះស្ថានអប់រំឡើងវិញជាពិសេសនៅកន្លែងដែលមានហានិភ័យទាបនៅក្នុងកិច្ចប្រជុំពិភាក្សាលើការរៀបចំបើកសាលារៀនឲ្យដំណើរការឡើងវិញជាមួយនឹងអាជ្ញាធរខណ្ឌទាំង14កាលពីល្ងាចថ្ងៃទី1កញ្ញាម្សិលមិញអាយ៉ដំខួងស្រីងអភិបាលរាជធានីភ្នំពេញបានជំរុញអាជ្ញាធរខណ្ឌទាំង14ចុះសម្អាតអនាម័យបរិស្ថាននិងបាញ់ថ្នាំសម្លាប់មេរោគនៅក្នុងទីតាំងសាលារៀនឲ្យបានស្អាតមុនពេលបើកដំណើរការឡើងវិញទន្ទឹមគ្នានេះរដ្ឋបាលរាជធានីភ្នំពេញក៏នឹងសុំអន្តរាគមន៍ពីកងកម្លាំងកងទ័ពដើម្បីជួយចុះបាញ់ថ្នាំសម្លាប់មេរោគនៅក្នុងសាលាបន្ថែមទៀតផងដែរអាយ៉ដំបានបន្ថែមថាសម្រាប់សាលារៀនមួយចំនួនដែលត្រូវបានរដ្ឋបាលរាជធានីភ្នំពេញនិងក្រសួងសុខាភិបាលយកធ្វើជាទីតាំងសម្រាប់ធ្វើចតាលិស័កនិងធ្វើជាកន្លែងព្យាបាលជំងឺ COVID-19 នោះគឺចាប់ពីពេលនេះតទៅអាជ្ញាធរខណ្ឌនិងស្ថាប័នពាក់ព័ន្ធត្រូវបញ្ជូនអ្នកជំងឺនៅតាមសាលារៀនទាំងនោះទៅដាក់នៅមណ្ឌលព្យាបាលផ្សេងវិញដូចជានៅមណ្ឌលព្យាបាល The Premier សានសុខជាដើមគូបញ្ជាក់ថាផ្អែកលើលទ្ធផលតេស្តសម្ណាក់ចំនួនមនុស្សជាង 1,800 នាក់នៅក្នុងរយៈពេល2ទៅ3សប្តាហ៍ចុងក្រោយគឺរកឃើញអ្នកវិជ្ជមាន COVID-19 ចំនួនត្រឹមតែជិត30នាក់ប៉ុណ្ណោះក្នុងនោះមានករណីវិជ្ជមានវីរុស COVID-19 បំផ្លែងថ្មីប្រភេទ Delta មានចំនួនជាង10នាក់តាមរយៈលទ្ធផលនេះរដ្ឋបាលរាជធានីភ្នំពេញចាត់ទុកថាមកពីប្រសិទ្ធភាពនៃវ៉ាក់សាំងដែលបានចាក់ជូនប្រជាពលរដ្ឋនិងការខិតខំប្រឹងប្រែងរបស់អាជ្ញាធរខណ្ឌទាំង14សហការជាមួយនឹងអនុគណៈកម្មការពាក់ព័ន្ធផ្សេងទៀតពីខ្ញុំសរដ្ឋាភិណិនភ្នំពេញ។